ដែលតន្ត្រីនឹងព័ត៌មានខ្លាំងៗដែលសារតែពេលនេះមានការចែកចាយនៅបង្កើតនៅតាមបណ្ដាញសង្គម Facebook ជាពិសេសគឺតាក់ទងទៅនឹងបញ្ហា COVID-19 ហើយនិយាយឲ្យមែនតើគឺតាក់ទងទៅនឹងបញ្ហាវ៉ាក់សាំងដែលកម្ពុជាកំពុងតែអនុវត្តចាក់ហើយជាពិសេសនោះគឺវ៉ាក់សាំងរបស់ចិនតែម្ដងមានការលើកឡើងតាមបណ្ដាញសង្គម Facebook ជារឿយៗហើយជាបន្តបន្តស្ទើរតែជារៀងរាល់ថ្ងៃតែម្ដងហើយខ្ញុំគិតថាអារម្មណ៍ក៏បានជ្រាបពីរឿងនឹងដែរគឺតាក់ទងនឹងអ្នកស្លាប់ អ្នកស្លាប់ដោយសារតែបញ្ហាអ្វីមួយគេតែងតែភ្ជាប់ដោយសារតែគាត់ស្លាប់នោះដោយសារតែវាក់សាំងចាក់វាក់សាំងរបស់ចិនរួចរាល់ក្រសួងសុខាភិបាលក៏តែងតែចេញមកទាត់ចោលនៅព័ត៌មានទាំងអស់នោះហើយបានស្នើឲ្យសមត្ថកិច្ចនឹងចាត់ការទៅតាមផ្លូវច្បាប់ផងចំពោះអ្នកប្រឌិតព័ត៌មានដែលបង្កឲ្យមានបញ្ហាប៉ះពាល់ដល់សន្តិភាពសាធារណៈហើយជាការបំពុលដល់សង្គមថែមទៀតសម្រាប់ក្រសួងព័ត៌មានវិញអាដាមតើក្រសួងបាននឹងកំពុងតែចាត់
យគឺព័ត៌មានមិនពិតដែលពាក់ព័ន្ធទៅនឹងបញ្ហាការរីករាលដាលនៃជំងឺ Covid ក៏ដូចជាការប្រើប្រាស់វ៉ាក់សាំងនៅក្នុងការការពារជំងឺ Covid នេះយើងកត់សម្គាល់ឃើញថាមានការប្រើប្រាស់បណ្ដាញសង្គមនៅក្នុងការផ្សព្វផ្សាយព័ត៌មានមិនពិតហ្នឹងជាពិសេសគឺក្រមជ្រុលនិយមមួយក្តាប់តូចដែលតែងតែប្រើមធ្យោបាយនេះនៅក្នុងការផ្សព្វផ្សាយព័ត៌មានមិនពិតដែលធ្វើឲ្យមានការភ័ន្តច្រឡំធ្វើឲ្យការមានការភ័យខ្លាចធ្វើឲ្យមានការបាត់ជំនឿទុកចិត្តទៅដល់កិច្ចខិតខំប្រឹងប្រែងរបស់ក្រសួងសុខាភិបាលក៏ដូចជារាជរដ្ឋាភិបាលនៅក្នុងការការពារនិងលើកកម្ពស់នៃការប្រយុទ្ធប្រឆាំងនៃការរីករាលដាលនៃជំងឺ Covid នេះសម្រាប់ក្រសួងព័ត៌មាននៅក្នុងពេលបច្ចុប្បន្ននេះគឺយើងបានអនុវត្តទៅតាមនីតិវិធីដែលមានជាធរមានតាមរយៈនៅក្នុងការផ្សព្វផ្សាយនៅអ្វីដែលជាប្រភេទព័ត៌មានពិតជាព័ត៌មានដែលមានប្រភពច្បាស់លាស់និងផ្លូវការពីស្ថាប័នមានសមត្ថកិច្ចជាពិសេសក្រសួងសុខាភិបាលនៅក្នុងការផ្សព្វផ្សាយព័ត៌មានទាំងឡាយដែលពាក់ព័ន្ធទៅនឹងព័ត៌មានពិតអំពីការវិវត្តឬការរីករាលដាលនៃជំងឺ Covid និងប្រសិទ្ធភាពនៃវ៉ាក់សាំងដើម្បីបន្សាបទៅនឹងព័ត៌មានមិនពិតដែលកំពុងតែត្រូវបានផ្សព្វផ្សាយដោយក្រុមជ្រុលនិយមមួយក្តាប់តូចនៅតាមបណ្ដាញសង្គមនេះផងដែរទី2គឺក្រសួងព័ត៌មានអនុវត្តទៅតាមទួលនីតិភារកិច្ចរបស់ក្រសួងដែលប្រគល់ឲ្យប្រសិនបើក្រសួងពិនិត្យឃើញថាអង្គភាពសារព័ត៌មានឬក៏អ្នកសារព័ត៌មានណាមួយដែលបានប្រព្រឹត្តឬក៏ផ្សព្វផ្សាយព័ត៌មានមិនពិតព័ត៌មានដែលคล้ายคล้ายពាក់ព័ន្ធទៅនឹងបញ្ហានេះក្រសួងនឹងអនុវត្តទៅតាមនីតិវិធីនៅក្នុងការអនុវត្តទៅតាមនីតិវិធីច្បាប់និងលិខិតបទដ្ឋានគតិយុត្តដែលជាដែលមានជាធរមាននៅក្នុងការបញ្ចប់អញ្ញាប័នឬក៏បញ្ចប់សុពលភាពនៃអញ្ញាប័នសារព័ត៌មាននោះតាមម្ដងបាទបាទបើសិនជាបុគ្គលជាអ្នកសារព័ត៌មាននោះវិញមិនមែនជាអង្គភាពរបស់គាត់គាត់ផ្ដិតព័ត៌មាននៅលើបណ្ដាញសង្គម Facebook ទៅខ្លួនឯងវិញតើក្រសួងនឹងចាត់ការយ៉ាងម៉េចវិញដែរបាទតាមសម្រាប់អ្នកសារព័ត៌មានដែលគាត់មិនប្រើប្រាស់មធ្យោបាយឬក៏អង្គភាពសារព័ត៌មាននៅក្នុងការផ្សព្វផ្សាយទេគឺគាត់ត្រូវតែទទួលខុសត្រូវចំពោះមុខច្បាប់ដោយខ្លួនគាត់បាទអាចតើចំពោះអ្នកដែលសរសេរបង្ហោះយើងហៅសាមញ្ញជាភាសាអង់គ្លេសថា post នៅលើFacebook នឹងតើក្រសួងបានសហការជាមួយនឹងក្រសួងព្រៃសិនីដើម្បីឈានទៅអាចនឹងលុប account គាត់គណៈនៃប្រកាសចោលទេដើម្បីកុំឲ្យមានការបដិសេធព័ត៌មានបន្តទៅទៀតនោះបាទកន្លងមកនេះក្រសួងព័ត៌មាននិងក្រសួងពាក់ព័ន្ធដែលមានក្រសួងមហាផ្ទៃនិងក្រសួងព្រៃសិនីយើងក៏បានធ្វើទៅលើកិច្ចការនេះមួយចំនួនដែរដើម្បីធ្វើយ៉ាងណាកុំឲ្យព័ត៌មានមិនពិតព័ត៌មានបណ្ឌិតដែលខុសពីការពិតនឹងត្រូវបានផ្សព្វផ្សាយនឹងត្រូវបានចែករំលែកតតគ្នានៅក្នុងសង្គមកម្ពុជារបស់យើងបាទទៅពេលខាងមុខទៀតក្រៅទៅពីអ្វីដែលអាដាមបានមានប្រសាសន៍ទាក់ទងប្រធានការបកក្រសួងព័ត៌មាននឹងក្រសួងនឹងមានប្រធានការថ្មីអ្វីបន្ថែមទៀតទេបាទដើម្បីប្រយុទ្ធប្រឆាំងនឹងព័ត៌មានខ្លាំងៗនេះបាទក្រៅពីការអនុវត្តនៅយន្តការដូចដែលខ្ញុំបានជំរាបជូនខាងដើមទី1គឺយន្តការនៅក្នុងការផ្សព្វផ្សាយព័ត៌មានពិតដើម្បីផ្សព្វមិនសារព័ត៌មានមិនពិតជាការយន្តការទី2នៅក្នុងការអនុវត្តទៅតាមទួលនីតិភារកិច្ចរបស់ក្រសួងនៅក្នុងការអនុវត្តទៅតាមនីតិវិធីច្បាប់ទន្ទឹមនឹងនោះក្រសួងព័ត៌មានក៏នឹងរៀបចំនៅយន្តការមួយចំនួនបន្ថែមទៀត
ដែលតឹងតឹងនឹងការលើកកម្ពស់នឹងការយល់ដឹងនឹងការប្រើប្រាស់បណ្ដាញសង្គមជាមួយនឹងស្ថាប័នឬក៏អង្គភាពពាក់ព័ន្ធឬក៏ជាមួយនឹងវិជាពលរដ្ឋធ្វើយ៉ាងណាដើម្បីលើកកម្ពស់នឹងការយល់ដឹងអំពីការប្រើប្រាស់ប្រព័ន្ធផ្សព្វផ្សាយសង្គមនៅក្នុងការផ្សព្វផ្សាយព័ត៌មានប្រកបដោយការទទួលខុសត្រូវនឹង ការចែករំលែកព័ត៌មាននោះដែលមានប្រភពច្បាស់លាស់ផងដែរក៏ប៉ុន្តែដោយសារតែការរីករាលដាលនៃវីរុសកូវីដនេះធ្វើឲ្យយន្តការដែលក្រសួងព័ត៌មានបានគ្រោងទុកនេះវាមានការពន្យាពេលមួយចំនួនក៏ប៉ុន្តែការខិតខំនិងការបដិញ្ញាចិត្តរបស់ក្រសួងនឹងបន្តនៅក្នុងការអនុវត្តនៅយន្តការនៅក្នុងការលើកកម្ពស់នៃការយល់ដឹងក៏ដូចជាការបំពាក់បំពន់បន្ថែមទៅលើអ្នកសារព័ត៌មាន ក៏ដូចជាភាគីពាក់ព័ន្ធទាំងអស់នៅក្នុងវិស័យព័ត៌មាននឹងឲ្យមានសមត្ថភាពកាន់តែប្រសើរឡើងនៅក្នុងការប្រើប្រាស់បណ្ដាញសង្គមក៏ដូចជាយល់ដឹងអំពីទិដ្ឋភាពច្បាប់ទិដ្ឋភាពផ្សេងៗដែលពាក់ព័ន្ធទៅនឹងការប្រើប្រាស់បណ្ដាញសង្គមនៅក្នុងការផ្សព្វផ្សាយព័ត៌មាននេះហើយក្រសួងព័ត៌មានក៏សូមអំពាវនាវនិងលើកទឹកចិត្តម្ដងហើយម្ដងទៀតចំពោះអ្នកអង្គភាពសារព័ត៌មានក៏ដូចជាអ្នកសារព័ត៌មាន ព្រមទាំងប្រជាពលរដ្ឋដែលប្រើប្រាស់បណ្ដាញសង្គមនៅក្នុងការផ្សព្វផ្សាយឬចែករំលែកព័ត៌មានសូមធ្វើយ៉ាងណាការចែករំលែកព័ត៌មាននោះជាព័ត៌មានពិតជាព័ត៌មានដែលមានប្រភពច្បាស់លាស់ជាវិធានការចែករំលែកនៅព័ត៌មានមិនពិតដែលធ្វើឲ្យប៉ះពាល់ទៅដល់សង្គមជាតិរបស់យើងហើយនឹងអាចត្រូវទទួលខុសត្រូវចំពោះមុខច្បាប់ទៀតផង ដែលចរិតមួយចំនួនទី1គឺរបាយការណ៍នេះខ្ញុំយល់ឃើញថារបាយការណ៍នេះបានបង្កប់នៅចេតនាឬក៏ថាបង្កប់នៅចរិតមួយចំនួនទី1គឺរបាយការណ៍នេះគឺមានចរិតនិងចេតនាមួយបំផន់ដល់សាធារណជនអំពីបរិយាកាសពិតប្រាកដនៃការអនុវត្តជាសេរីសិទ្ធិសេរីភាពនៅក្នុងការអនុវត្តវិជ្ជាជីវៈសារព័ត៌មានដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញនិងច្បាប់របបសារព័ត៌មាននៃប្រជាជាតិកម្ពុជាក្នុងន័យនេះគឺមានន័យថាអ្នកសារព័ត៌មាននៅក្នុងប្រជាជាតិកម្
នឹងទី1ទី2របាយការណ៍នេះក៏មានជាចេតនាក៏ដូចជាចរិតនៅក្នុងការចោទប្រកាន់ទៅលើស្ថាប័នអនុវត្តច្បាប់ដោយមិនឈរលើគោលការណ៍និងសិទ្ធិភាពច្បាប់នៃប្រជាជាតិកម្ពុជាទេហើយកន្លងមកនេះការអនុវត្តច្បាប់របស់ស្ថាប័នមានសមត្ថកិច្ចឬស្ថាប័នអនុវត្តច្បាប់ទៅលើសំណុំរឿងមួយចំនួនដែលពាក់ព័ន្ធទៅនឹងអ្នកសារព័ត៌មានគឺផ្អែកទៅលើអង្គហេតុនិងអង្គច្បាប់នៃករណីនីមួយនីមួយដូច្នេះការអនុវត្តច្បាប់ទៅលើអ្នកសារព័ត៌មានដែលប្រព្រឹត្តផ្ទុយនឹងច្បាប់វាពុំមែនជាការយាយីឬការធ្វើទុកបុកម្នេញឬក៏ការបំផិតបំភ័យដល់អ្នកសារព័ត៌មាននោះទេមានន័យថាអ្នកសារព័ត៌មានគឺគាត់ត្រូវអនុវត្តវិជ្ជាជីវៈរបស់គាត់ដោយអនុលោមទៅតាមច្បាប់ទៅតាមក្រមសីលធម៌វិជ្ជាជីវៈរបស់ខ្លួនក្នុងករណីដែលគាត់ប្រព្រឹត្តអ្វីដែលផ្ទុយនឹងច្បាប់ប្រឆាំងនឹងក្រមសីលធម៌វិជ្ជាជីវៈគឺគាត់ត្រូវទទួលខុសត្រូវចំពោះមុខច្បាប់បាទនិយាយជារួមទៅបើតាមម្ដងមានប្រសាសន៍មានន័យថាអ្នកសារព័ត៌មានដែលមានបញ្ហានឹងគឺបង្កឡើងដោយខ្លួនគាត់ទេបាទបាទគឺគាត់ត្រូវទទួលខុសត្រូវនៅអ្វីដែលជាទង្វើរបស់គាត់បានប្រព្រឹត្តដូច្នេះការអនុវត្តច្បាប់ទៅលើពួកគាត់មិនមែនជាការយាយីបំផិតបំភ័យឬក៏បំពានសិទ្ធិសេរីភាពរបស់អ្នកសារព័ត៌មានទេបាទប៉ុន្តែអាចមើលក្រសួងព័ត៌មានដែលជាអាណាព្យាបាលនៃអ្នកសារព័ត៌មានក៏ដូចជាបណ្ដាញសារព័ត៌មាននឹងតើមានវិធីណាដើម្បីជួយសម្របសម្រួលដល់ពួកគាត់ទេនៅក្រមអវត្តរបស់ខ្លួនបាទកន្លងមកនេះក្រសួងព័ត៌មានតែងតែអនុវត្តនៅទួលនីតិភារកិច្ចរបស់ខ្លួនដោយអនុលោមទៅតាមច្បាប់និងលិខិតបទដ្ឋានគតិយុត្តជាធរមានប្រកបដោយភាពបត់បែន
បំផុតក្នុងរយៈកន្លងមកនេះក្រសួងព័ត៌មានយើងតែងតែអំពាវនាវហើយអំពាវនាវទៀតលើកចិត្តហើយលើកទឹកចិត្តទៀតដល់អ្នកប្រកបវិជ្ជាជីវៈសារព័ត៌មាននៅកម្ពុជាអ្នកសារព័ត៌មាននៅក្នុងព្រះរាជាណាចក្រកម្ពុជាធ្វើយ៉ាងណាឲ្យការអនុវត្តវិជ្ជាជីវៈរបស់ខ្លួនប្រព្រឹត្តទៅតាមក្រមសីលធម៌គោរពទៅតាមច្បាប់និងកិច្ចសន្យាដែលមានជាធរមាននៅក្នុងព្រះរាជាណាចក្រកម្ពុជាទន្ទឹមនឹងនោះដោយការយកចិត្តទុកដាក់របស់នឹងបំពេញទៅតាមសំណុំពររបស់អ្នកសារព័ត៌មានទើបក្រសួងព័ត៌មានស្នើសុំនៅការអនុញ្ញាតដល់ពុះពោះពីសម្ដេចតេជោនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្នុងការផ្ដល់នៅជំនួយផ្នែកផ្លូវច្បាប់ទៅដល់អ្នកសារព័ត៌មានតាមរយៈក្រុមមេធាវីស្ម័គ្រចិត្តរបស់សម្ដេចតេជោក្នុងការជួយការពារក្តីដល់អ្នកសារព័ត៌មានទៅតាមអង្គហេតុនិងអង្គច្បាប់ផងដែរទន្ទឹមនឹងនោះក្រសួងព័ត៌មានក៏តែងតែផ្ដល់នៅកិច្ចសហប្រតិបត្តិការនិងសម្របសម្រួលជាមួយនឹងសមាគមអ្នកសារព័ត៌មានអង្គការក្រុមហ៊ុនដែលធ្វើការនៅក្នុងវិស័យព័ត៌មានហ្នឹងនៅក្នុងការពង្រឹងសមត្ថភាពដល់អ្នកសារព័ត៌មានធ្វើយ៉ាងណាឲ្យអ្នកសារព័ត៌មានមានសមត្ថភាពនិងបានយល់កាន់តែច្បាស់អំពីអ្វីទៅជាវិជ្ជាជីវៈជាក្រមសីលធម៌ជាច្បាប់របស់អ្នកប្រកបវិជ្ជាជីវៈសារព័ត៌មាននៅកម្ពុជាផងដែរបាទបាទបាទសូមអរគុណអាដាមដែលសាទៅយើងអស់ពេលខ្ញុំសូមបញ្ចប់ការកិច្ចសម្ភាសន៍ជាមួយអាដាមត្រឹមតែប៉ុណ្ណេះសូមជម្រាបលាអាដាមបាទបាទសូមអរគុណសូមជម្រាបលា